ដួងសេរីថ្មីមិនអាចទិញស្នេហាស្រីទេ តែព្រោះមាសមេធ្លាប់ក្បន់ស្នេហ៍អូនទុំនាងឯងពេលបងជីងនឹងអូនធ្លាប់ឃើញបងដងស្រីផ្សេងស្នេហ៍អូនគ្រាន់លលេងទុំជាបែងពេលបងអបសុង ចិនស្រីស្រឡាញ់តែបងវិញចោតអូនសាវ៉ាតើដល់ថ្ងៃណាទើបជីវ៉ាយកពីចិនស្រីគេអក្រុមយ៉ាងតែបែងដងអូនស្មងតែថ្លៃមិនមែនរៀងរាល់ថ្ងៃជាងដួងក្បន់បងជាសង្សារ មកតគេមិនសមអូនទេកុំពពីងបែបនេះជីវ៉ាដុំ390រឿងសង្ហាតែកុំធ្វើរូបអូនក្បន់បងព្រោះប្រចនមកដុំគ្នាថ្មីតែគេនោះមិនមែនជាអូនតើបាក់ចិនឲ្យគេថែស្ងួនបាច់ឈើរងថ្លៃតើនឹងបងទាំងសូនដើម្បីដល់390 បងប្អូនមានចាប់អារម្មណ៍លើវីដេអូមួយនឹងអត់និយាយទៅបងប្អូនឲ្យអស់ TikTok សុកសុកស្រាប់តែឃើញវីដេអូនឹងតែឡើងភ្ញាក់ព្រឺតបាទនឹកដល់កាលពីអឺ10ឆ្នាំជាងមុនដូចជាក្នុងពេល12 2012 2013នឹងឯងរូបភាពវីដេអូហ្នឹងបងប្អូនអរគ្នាណាបាទអ្វីដែលសំខាន់គឺនឹកឃើញអនុស្សាវរីយ៍បងប្អូនណាជំនាន់ការយើងជិះឌូកណាជំនាន់នោះគឺល្បីខ្លាំងមែនតើម៉ូតូឌូកហើយនិងម៉ូតូនិចបងប្អូនក្នុងឆ្នាំ2013ហ្នឹងឯងហើយមកនេះចង់សួរបងប្អូនបន្តិចមានបងប្អូនណាដឹងថាបទចម្រៀងមួយបទនេះហ่ะអ្នកណាគេអ្នកច្រៀងអត់អ្នកថត MV នេះ13ឆ្នាំជាងអត់ដែលដឹងអ្នកចម្រៀងទេនិយាយដោយស្មោះត្រង់ពេលទៅថតហ្នឹងគឺ director អ្នកដឹកនាំគាត់អ្នកហៅយើងទៅអញ្ចឹងណាបងប្អូនជួយ comment ម្នាក់មួយមើលព្រោះអីខ្ញុំស្ដាប់មើលទៅសំឡេងដូចប្រហែលប្រហែលមិនទេបងប្អូន។